ហើយចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺត្រជាក់ល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក ស្អីគេជិះឡានទៅអាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង ចែតុងទីនតុងទីនអា3ក្បាលក្រោយនោះឈ្មោះប្អូនខ្ញុំទេចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះប្អូនដែលពួកចេះកុហកចែពីកាលចែតែមួយអាទិត្យទៀតទេចែហ្នឹងបាទ ពេលតុងទីនគេបោកវានិយាយសលេងបើអញដែរតា ហៅឡូម៉ាអញខ្ចី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាហើយបាញ់អញសិនមកចាំមិនសងវិញ ងាប់ហើយសិតតែពួក fake ហ្នឹង មិនគោរពពេលវេលាណាត់សោះនេះខ្ញុំមកដល់សួនកាហ្វេហើយពួកលោកនៅឯណា បង ខ្ញុំកំពុងនិយាយទូរស័ព្ទបើសិនជាពួកលោកមិនគោរពពេលវេលាស្មើមិនគោរពខ្ញុំពួកយើងរកស៊ីជាមួយគ្នាយ៉ាងម៉េចទៅពេលវេលារបស់ខ្ញុំមានតម្លៃណាស់ បងត្រូវការកំងអីអត់បង ចាំខ្ញុំកំងខ្ញុំនឹងហៅ សលេងនឹងតួឯងអញអាម៉េចនឹង សុំទោសដែលធ្វើឲ្យលោកចាំ មិនបាយសុំទោសទេវាជាទម្លាប់របស់លោកទៅហើយ បង ហើយចុះដៃគូសហការយើងមួយទៀតគេមកហើយនៅ នេះខ្ញុំគិតថាគេមកជាមួយលោកមិនបានជាលោកមកសួរខ្ញុំទៅវិញ មិនមួយហងពីរបង ទៅវិញសិនទៅខ្ញុំត្រូវការខ្ញុំនឹងហៅ ថត់កនមែន ធ្វើដំណើរមកមិញក្តៅមកមែនតើថ្ងៃនេះ យ៉ាងម៉េចឡានរបស់លោកខូចម៉ាស៊ីនត្រជាក់ហ៎ មែនទេខ្ញុំជិះម៉ូតូដុំមកតា តែចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺត្រជាក់ល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក ស្អីគេជិះឡានទៅអាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង បងជួយអង្គុយតុកណាដែរបង មិត្តភក្តិរបស់ខ្ញុំនៅខាងក្នុងមែនទេ អូយនេះបង អរគុណច្រើន គ្នាវា សួស្តីលោក សួស្តីលោក សួស្តីសូមទោសសម្រាប់ការរងចាំ ខ្ញុំឆ្ងល់ពួកលោកទាំងពីរណាមិនក៏ចេះតែយឺតក្នុងការណាត់អញ្ចឹង ដោយសារតែមានបញ្ហាយានជំនិះតិចតួច ខ្ញុំប្រាប់លោកប្រហែលដងហើយថាកុំឲ្យប្រើឡានចាស់ប្រើឡានចាស់គឺវាអញ្ចឹង នេះមិនមែនឡាននោះទេ ជាអ្វី ម៉ូតូរបស់ខ្ញុំបែកកង់ពេលល្ងាចមិនបានយកទៅប៉ះ ចំណែកខ្ញុំក៏មិនចង់លេតចឹងដែរក៏ប៉ុន្តែមានបញ្ហាកូនចៅបន្តិចបន្តួច នេះបុគ្គលិករបស់លោកធ្វើការមិនបានល្អមែនទេ បុគ្គលិកសម័យឥឡូវពិសេសក្មេងសៀវទៀងមិនថាក្មេងស្រីក្មេងប្រុសពិបាកក្នុងការគ្រប់គ្រងបន្តិចហើយ មែនទេគឺកូនរបស់ខ្ញុំវាវាយគ្នាជាមួយនឹងបងប្អូនជីដូនមួយរបស់វាហ្នឹង បានន័យថាជាកូននឹងក្មួយរបស់លោកមែនទេ ធ្វើគ្នាដូចឆ្កែដូចឆ្មា បើអញ្ចឹងមែនលោកមិនគួរប្រើពាក្យថាកូនចៅទេព្រោះកូនចៅនេះគឺសំដៅទៅដល់លោកដែលមានបុគ្គលិក ខ្ញុំខំតែស្ដាប់ខ្ញុំស្មានតែបុគ្គលិករបស់គាត់ អឺអញ្ចឹងទេចុះមិនសាច់ការអីបង ពេលដែលត្រូវការខ្ញុំនឹងកំង នេះហើយដែលលទ្ធផលកិច្ចម៉ោងសិលធម៌ កូនត្រូវចាំណាទោះបីជាមានចំណេះដឹងប៉ុណ្ណាក៏ដោយសិលធម៌គឺសំខាន់ណាស់កូនត្រូវប្រកាន់ជាប់ ឈឺយប់មិញយកសពស្អីមិនភ្ញៀវមកឯហ្នឹងសិនទៅហេវ៉ែ ចែចែបងអូនភូតចែឯងទេយកអូនសុំតែមួយអាទិត្យទៀតចែណាចែតុងទីនតុងទីនអា3ក្បាលក្រោយនោះឈ្មោះបងអូនខ្ញុំទេចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះបងអូនដែលពួកចេះកុហកចែឯងពីកាលចែតែមួយអាទិត្យទៀតទេចែហ្នឹងបាទ ពេលតុងទីនគេបោកវានិយាយសលេងបើអញដែរតា ហៅឡូម៉ាអញខ្ចី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាហើយបាញ់អញសិនមកចាំមិនសងវិញ ងាប់ហើយសិតតែពួក fake ហ្នឹងបងសម្រាប់ស្រួលបងអញកំងអីញ៉ាំហ៎ ខ្ញុំត្រូវការនិយាយទូរស័ព្ទអាឡូខ្ញុំនៅសួនកាហ្វេសែនសុក អញ មិនបានសបកទូរស័ព្ទកាមេរ៉ាប្រឆិតទូរស័ព្ទកាមេរ៉ាប្រឈរចឹង លឺខ្ញុំនិយាយអត់លឺអត់មិនអត់និយាយចឹង បងប្អូនចាំចំណាំមើលណាមិនថាអ្នកក្រុងអ្នកផ្សារអ្នកស្រែចម្ការសង្កាត់នត់ញោទេពុកម៉ែបងប្អូនភាគច្រើនគឺមានអាការៈជំងឺគឺស្តៀងស្តៀងគ្នាភាគច្រើនគឺអីគេកាពះប្រវិនឈឺតាមឆ្អឹងតាមសន្លាក់លើសជាតិខ្លាញ់ជាតិស្ករជាតិអាស៊ីតបើថាចាស់ចាស់ទេបញ្ហាទល់លាមកហើយនឹងទ្រុឌទ្រោមដោយសារតែពួកគាត់បាក់កម្លាំងដោយសារតែពួកគាត់នៅក្មេងគឺថាធ្វើការរៀងលើសកម្លាំងណា ពូណុយសូមណែនាំជាមួយនឹងសារាយសមុទ្រស៊ីបែប៉ារីផលិតផលរបស់បារាំងដែលជាផលិតផលរបស់លោកជំទាវសុករស្មីជាអគ្គនាយិកាក្រុមហ៊ុនណាពុកម៉ែបងប្អូនមិនមែនខ្ញុំថាតាមគេមិនមែនជា script របស់ក្រុមហ៊ុនឲ្យនិយាយទេនិយាយថ្ងៃស្មានហ្នឹងបងប្អូនណាឲ្យពុកម្ដាយរបស់ខ្ញុំមៀងមីរបស់ខ្ញុំបងប្អូនចាំបបានទៅណាចាំស៊ូណានៅខាងភូមិភ្នៅឃុំបែកគ្នាសុកមេសាខេត្តវែងឲ្យពុកម្ដាយរបស់ខ្ញុំមៀងមីអ្នកភូមិខ្ញុំត្រូវជាមួយនឹងសារាយសមុទ្រស៊ីបែប៉ារីបងប្អូននិយាយថ្ងៃស្មានហ្នឹងណាជាប្រភេទសារាយសមុទ្រជាប្រភេទអាហារបំពន់មិនមែនជាប្រភេទថ្នាំពេទ្យឬក៏ថ្នាំសាសនោះទេបងប្អូនមួយកំប៉ុងនេះ120គ្រាប់អាយុ60ចុះក្រោមប្រើព្រឹក2ល្ងាច2អាយុ60ឡើងលើព្រឹក1គ្រាប់ល្ងាច1គ្រាប់ណាបងប្អូនទិញជូនឪពុកម្ដាយចាស់ចាស់មួយកំប៉ុងនេះប្រើបាន2ខែណាបងប្អូនចង់ទិញអាចរកទិញបានតាមតារាងចែកចាយឬក៏តាម pharmacy តម្លៃដូចជាមួយនឹងក្រុមហ៊ុនទេមួយវិញទៀតសម្រាប់បងប្អូនដែលចង់ចូលតំណាងចែកចាយចំណាយដើមទុនតិចឆាត20ក្រុមហ៊ុនមក Sibel Paris ទាំងពីរ page និង page សុករស្មី។